ចំណតផែពហុបំណងចំនួន3ទីតាំងទៀតរបស់គង្ពងផែស្វ័យយ័តភ្នំពេញដាក់ឲ្យដំណើរការចំណតផែរណោពហុបំណងចំនួន3ទីតាំងរបស់គង្ពងផែស្វ័យយ័តក្រុងភ្នំពេញដែលរួមមាននៅភ្នំពេញខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងត្រូវបានដាក់ឲ្យដំណើរការជាផ្លូវការក្នុងពេលតែមួយក្រោមអធិបតីភាពអាយ៉ដាំពេញពោធិនាយរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូន ការពិពិលថ្មីថ្មីកន្លងទៅនេះដែលជាសមិទ្ធផលថ្មីបន្ថែមទៀតរបស់គំពងផៃស្វ័យយ័តភ្នំពេញដែលនឹងបម្រើឲ្យប្រតិបត្តិការផ្ទៃភ្តុកទំនាញនិងលើកដាក់កុងតឺន័រ ឯកឧត្តមពេញពោធិនារដ្ឋរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានលើកឡើងថាដើម្បីចូលរួមសម្្រេចឲ្យបានតាមចក្ខុវិស័យមាគានយោបាយនិងយុទ្ធសាស្ត្របัญចកោនរបស់រាជរដ្ឋាភិបាលអាណត្តិទី7នេះក្រសួងសាធារណការនិងដឹកជញ្ជូនបានដាក់ចេញនៅផែនការអន្តរភិបាលក្នុងការពង្រឹងនិងលើកកម្ពស់ការអភិវឌ្ឍវិស័យកម្ពុញផែនៅកម្ពុជារួមទាំងការធ្វើកម្ចាត់ទម្រង់ដើម្បីធ្វើយ៉ាងណាឲ្យដម្លៃឡូជីស្ទិកមានការប្រគត់ប្រជែងនិងការផ្ដល់សេវាមានភាពរហ័ស រហួនតម្លាភិមនិងប្រសិទ្ធភាពផងដែរសូមជម្រាបជូនថាចំណតផែពហុបំណង TS11 មានទីតាំងស្ថិតនៅក្នុងសង្កាត់កលូម៉ែតលេខ6ខណ្ឌរសីកា উ រាជធានីភ្នំពេញកើតចេញពីការសហការវិនិយោគរវាងកសសផជាមួយនឹងក្រុមហ៊ុន PTLS Corporation Co LTD លើផ្ទៃដីទំហំ4ហិកតាគោលបំណងនៃការបង្កើតចំណតផែរណបពហុបំណង TS11 ដើម្បីប្រតិបត្តិការផ្ទៃផ្ទុកលើកដាក់កុងតឺន័រនិងទំនាញរាយដោយជាគ្រឿងសំណងដែកថ្មម៉ាបដំឡើងមីឡាចំពោះចំណតផែរណោពហុបំណង UNP មានទីតាំងស្ថិតនៅក្នុងភូមិដូនម៉ៅលើឃុំទុនលេបាត់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំលឺផ្ទៃដីទំហំ16កันដោសញ្ញា3ហិកតាដើម្បីប្រតិបត្តិការផ្ទៃផ្ទុកលើកដាក់កុងតឺន័រនិងទំនាញរាយដោយជាគ្រឿងសំណងជំនៃស័តសសគ្រឹះបេតុង ដែកកស៊ូស្រូវផលិតផលកសិផលផ្សេងទៀតចំណត់ផែពហុបំង UMP គឺជាចំណត់ផែទុនលីដែលមានសក្តានុពលខ្ពស់សម្រាប់បម្រើឲ្យសិក្ដីត្រូវការរបស់អ្នកប្រើប្រាស់នៅតំបន់ជុំវិញដងទលីមីកុងលើដើម្បីធ្វើការនាំចេញទៅក្រៅប្រទេសនិងនាំចូលទំនិញពីក្រៅមកចំណត់ផែរណប់នេះវិញបន្ថែមពីនេះចំណត់ផែពហុបំងនេះនឹងចូលរួមចំណែកកាត់បន្ថយថ្លៃដឹកជញ្ជូនទំនិញនិងការខូចខាតផ្លូវថ្នល់ ដោយលាយចំណត់ផែរណបយ َهُ បបំណង LM26 មានទីតាំងស្ថិតនៅឃុំរកាស្រុកៀបជោខេត្តព្រៃវែងមានផ្ទៃដីទំហំ18កណ្ដោសញ្ញា6ហិកតាដើម្បីបំរើដល់ប្រតិបត្តិការផ្ទៃផ្ទំងលើកដាក់កង់ត្នែនិងទំនិញរាយដូចជាគ្រឿងសំណងឈូងថ្មទំនិញកសិផលដូចជាស្រូវអង្ករពោតដំឡូងមីកាស្ូនិងម្រេចជាដើម